សួស្តីអ្នកទាំងអស់គ្នាមុនចូលវីដេអូខ្ញុំចង់និយាយថាព្រោះតែមានរឿងខ្លះមិនអាចផុសក្នុង YouTube បានដោយសារបញ្ហាមួយចំនួនដូច្នោះខ្ញុំក៏មានក្រុម Telegram មួយដែរដែលទុកផុសរឿងតម្លៃមិនសូវថ្លៃនោះទេគ្នាយើងមួយឆ្នាំគ្រាន់តែ 4.99 ប៉ុណ្ណោះមិនតែប៉ុណ្ណោះនៅពេលដែលខ្ញុំធ្វើរឿងហើយខ្ញុំនឹងតម្លាក់ចូលក្នុង Channel នឹងមុនបន្ទាប់មកតតែថ្ងៃស្អែកឲ្យបានខ្ញុំផុស YouTube គ្នាយើងបានណាគេចង់ចូលក្រុម Complete ឆាតមក Telegram ខ្ញុំណា link ដាក់នៅក្រោម comment អរគុណច្រើនភាគទី1ព្រោះតែឆ្នាំថ្មីជិតមកដល់ដូច្នោះ Zero ជាមួយនឹង Saber ក៏បានទៅផ្សារទិញម្ហូបមុនពេលដែលផ្សារបិទទ្វារពេលនោះចៃដន្យដើរកាត់ហាងនំតៃវ៉ាន់ឃើញតំណងពេកដូច្នោះក៏បានទិញម្នាក់មួយដើម្បីញ៉ាំទៅពេលដើរផ្សារគេក៏បានណែនាំឲ្យ Saber ដឹងពីទំនៀមទម្លាប់ចូលឆ្នាំថ្មីរបស់ប្រទេសជប៉ុនហើយអ្វីដែលពិសេសជាងគេពួកគេបានញ៉ាំ Osechi វាគឺជាប្រអប់បាយបែនតូមួយដែលបានដាក់ម្ហូបជាច្រើនប្រភេទនៅក្នុងនឹងហើយម្ហូបនីមួយៗតំណាងឲ្យអត្ថន័យផ្សេងៗគ្នាឧទាហរណ៍ដូចជាប្រភេទសណ្ដែកគឺជូនពរឲ្យអ្នកហូបមានសុខភាពល្អលឿនអញ្ចឹងពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ Saber ចង់ទៅញ៉ាំភ្លាមនោះទេ Zero សន្យាថាថ្ងៃស្អែកនៅមាន Osechi ឲ្យនាងហូបជាមិនខានសម្រាប់ថ្ងៃនេះពួកគេនឹងញ៉ាំម្ហូបផ្សេងមួយទៀតពេលទៅដល់ផ្ទះពួកគេទាំងពីរនាក់ក៏ឃើញ Tiger ជាមួយនឹង Ilya អង្គុយមកកន្លែងមិនព្រមធ្វើការអ្វីសោះ Zero សង្ឃឹមថាបង Tiger នឹងមកជួយគេធ្វើម្ហូបប៉ុន្តែក៏និយាយថាស្អែកក៏រវល់ហើយដូច្នោះចង់សម្រាប់ថ្ងៃនេះឲ្យហើយដើម្បីសន្សំកម្លាំងឲ្យថ្ងៃស្អែករវល់ពេញមួយថ្ងៃជាពិសេសបង Tiger ពិតជាចូលចិត្តថ្ងៃចូលឆ្នាំថ្មីព្រោះគាត់បានស្លៀក kimono ធ្វើសម្រស់របស់គាត់កាន់តែស្អាតជាងមុនសូម្បីតែ Saber ជាមួយ Ilya ក៏ចង់ស្លៀកឈុត kimono សាក់មើលដែរពេលនោះ Zero ចង់ឲ្យ Saber ជួយធ្វើម្ហូបប៉ុន្តែពេលនេះនាងក៏កំពុងតែខ្ជិលដូចគ្នាអស់វិធី Zero មានតែរៀបចំម្ហូបខ្លួនឯងតែប៉ុណ្ណោះជាដំបូងយើងត្រូវរៀបចំទឹក KAC ទឹកមួយនេះជួយបង្កើតក្លិនឈ្ងុយឲ្យទឹកស៊ុបដែលយើងរំងាស់យើងនឹងប្រើប្រាស់ស្រាមីរិនរំងាស់ភ្លើងតិចៗទាល់តែពេលណាក្លិនស្រាបាត់អស់បន្ទាប់មកយើងនឹងតម្លើងភ្លើងល្មមហើយដាក់ស្ករសចូលចុងក្រោយគឺថែមទឹកស៊ីអ៊ីវល្មមរំងាស់នៅក្នុងភ្លើងល្មមបានហើយទាល់តែពេលណាវាចេញពពុះយើងបិទភ្លើងហើយដួសពពុះចេញមកទុកចោលបន្ទាប់មកយកសារាយសមុទ្រស្ងួតទៅស្ងោរនៅក្នុងទឹកក្តៅទាល់តែពេលណាដែលវាទន់បន្ទាប់ពីយកសារាយចេញមកនឹងដាក់ត្រីងៀតចូលដើម្បីរំងាស់ទុកឲ្យវាពុះរយៈពេលពីកន្លះម៉ោងទៅ40នាទីបន្ទាប់មកយើងធ្វើការកាត់បាតេត្រីជាមួយនឹងស្លឹកខ្ទឹមចំហុយស្ពៃចង្កឹះឲ្យឆ្អិននិងបកសំបកបង្គាដើម្បីធ្វើ tempura បង្គាក្រោយពេលដែលបកសំបកហើយកុំភ្លេចយកទៅសៃលើខ្នងរបស់វាចេញបន្ទាប់មកយកបង្គាទៅលាងជាមួយអំបិលនិងសៀសាកេដើម្បីកាត់បន្ថយក្លិនឆ្អាបយកម្សៅ tempura ចេញមកលាយទឹកត្រជាក់ជាមួយនឹងពងមាន់ចូលយកបង្គាប្រឡាក់ម្សៅដាក់ចូលក្នុងខ្លាញ់ដែលមានសីតុណ្ហភាព190អង្សាបំពងដល់ពេលណាឃើញវាដូរពណ៌លឿងស្អាតយើងនឹងយកចេញមកបន្ទាប់មកនឹងចម្អិនមីសាបូក្រោយពេលដែលវាឆ្អិនហើយដាក់ចេញមកដើម្បីលាងទឹកត្រជាក់រៀបមីចូលចានហើយយើងនឹងរៀបចំទឹកស៊ុបទឹករំងាស់ត្រីងៀតមិនយើងនឹងយកវាទៅត្រង់យកតែទឹកប៉ុណ្ណោះហើយយើងនឹងដាក់តាកេស៊ីចូលដើម្បីលាយជាមួយនឹងទឹកស៊ុបរំងាស់ត្រីងៀតនេះក្រោយពេលដែលទឹកស៊ុបក្តៅហើយយើងនឹងដាក់ចូលចានមីរៀបចំ topping ទាំងអស់ដាក់ទៅលើញ៉ាំមីសាបូនៅថ្ងៃចូលឆ្នាំថ្មីវាមានអត្ថន័យថាជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងអាយុវែងតួអង្គក្នុងរឿងមិនប្រាប់ថាញ៉ាំទៅមានរសជាតិមិននោះទេដូច្នោះខ្ញុំក៏មិនដឹងថាពណ៌នេះបែបណាឲ្យគ្នាយើងដឹងដែរប៉ុន្តែសង្ឃឹមថាវានឹងឆ្ងាញ់បន្ទាប់ពីញ៉ាំហើយពួកគេទាំងពីរនាក់ក៏បានដើរទៅវត្តតាមផ្លូវ Zero បានប្រាប់ឲ្យ Saber ដឹងថាញ៉ាំមីសូបានៅមានអត្ថន័យមួយទៀតគឺសង្ឃឹមថាអ្នកនឹងនៅក្បែរខ្ញុំរាល់ឆ្នាំហើយមីនឹងឈ្មោះមីសូបាណាគ្នាយើងខ្ញុំសុំទោសដែលអាចច្រឡំថាសាបូភាគទី2ថ្ងៃនេះនៅពេលដែលទៅផ្សារទិញម្ហូប Zero ចោលរំតូបលក់ត្រីមួយដែលមានត្រីទីឡាផ្សាពិតជាស្រស់គេបរិនទិញប៉ុន្តែនៅពេលដែលមើលតម្លៃក៏ដឹងថាខ្លួនយកលុយមកមិនគ្រប់ដូច្នោះចង់ដើរចេញពីទីនោះស្រាប់តែបានជួបជាមួយ Lancer អាប៉ែតនេះនៅពេលដែលធ្វើសវែនប្រយុទ្ធពិតជាកាយសាហាវប៉ុន្តែនៅពេលដែលមកលក់ត្រីវិញពិតជារស់រាយជាមួយនឹងភ្ញៀវ Zero ក៏បានពឹងឲ្យ Lancer ណែនាំត្រីមួយណាដែលមានតម្លៃថោកសមរម្យព្រោះគេយកលុយមកមិនគ្រប់ក្រោយពេលគិតគូរមួយសន្ទុះ Lancer ក៏បាន recommend ឲ្យ Zero ញ៉ាំត្រីសាម៉ុនតម្លៃថោកសមរម្យហើយស្រួលធ្វើម្ហូបទៀតក្រោយពេលគិតគូរ Zero សម្រេចចិត្តថាយប់នេះនឹងធ្វើត្រីចំហុយក្តារអាលុយមីញ៉ូមក្រោយពេលស្ដាប់ហើយ Lancer ក៏ដឹងថានោះគឺជាម្ហូបដែលខ្លួនមិនដែលញ៉ាំដូច្នោះគេពិតជាចង់សាកយ៉ាងខ្លាំងថាវាឆ្ងាញ់ឬក៏អត់នៅពេលដែលខ្ចប់ត្រីក៏បានដាក់ថែមមួយចំណិតត្រីទៀតដើម្បីពឹងឲ្យទូប្រុសធ្វើឲ្យគាត់ញ៉ាំផងល្ងាចនោះព្រោះតែមានអារម្មណ៍ថាសវែនកំពុងតែបង្ហាញខ្លួននៅជិតនេះដូច្នោះ Saber ក៏បានទៅបើកទ្វារឲ្យជួបជាមួយនឹងបង Lancer នាងស្មានថា Lancer មកទីនេះគឺចង់ប្រយុទ្ធគ្នាប៉ុន្តែគេក៏បានបកស្រាយថាមកទីនេះគឺដើម្បីញ៉ាំអាហារពេលយប់ជាមួយនឹង Zero ប៉ុណ្ណោះ Lancer ក៏មិនភ្លេចទិញស្រាមកដើម្បីផឹកជាមួយ Zero ដែរប៉ុន្តែគេភ្លេចថា Zero មិនទាន់គ្រប់អាយុដើម្បីផឹកស្រានោះទេមកផ្ទះរបស់គេលើកទី1ប៉ុន្តែអប៉ែមួយនេះតំណងខ្លាំងហ្មងដូចផ្ទះខ្លួនឯងចឹងបើកទូមើលឡើងអត់មានខ្វល់ណាបន្តិចខ្ជិលខ្វល់ច្រើនទៀតដូច្នោះ Zero ក៏បានចូលផ្ទះបាយដើម្បីចាប់ដើមធ្វើម្ហូបជាដំបូង Zero បានប្រើប្រាស់សាកេជាមួយអំបិលដើម្បីទៅប្រឡាក់ត្រីសាម៉ុនទុកចោលរយៈពេលពី5ទៅ10នាទីក្នុងខណៈពេលរងចាំយើងអាចទៅចិត្តការ៉ុតខ្ទឹមបារាំងជាមួយនឹងបេះផ្សិតស៊ីមេជីចេញមកបន្ទាប់ពីបាន5ទៅ10នាទីហើយយើងនឹងយកกระดาษជូតឲ្យស្ងួតត្រីសាម៉ុនហើយយកត្រីទៅប្រឡាក់ជាមួយម្រេចហើយអំបិលម្ដងទៀតហើយកระดาษអាលុយមីញ៉ូមចេញមកដាក់ខ្ទឹមបារាំងជាមួយការ៉ុតពីក្រោមដាក់ពីលើនឹងម្សៅស៊ុបបន្តិចទៀតប្រសិនជាមានបន្ទាប់មកដាក់ផ្សិតជាមួយត្រីសាម៉ុននៅលើហើយចុងក្រោយគឺដាក់ថែមប៊ឺបិទក្រដាសឲ្យជិតហើយយកវាទៅចំហុយក្នុងភ្លើងតូចរយៈពេលពី15ទៅ20នាទីខាងក្រៅ Saber បានសួរបញ្ជាក់ម្ដងទៀតថាមិនក៏ Lancer មកទីនេះ Lancer ក៏បាននិយាយបញ្ជាក់ម្ដងទៀតថាគេមកទីនេះគឺដើម្បីញ៉ាំអាហារពេលយប់ប៉ុណ្ណោះមិនមែនចង់រករឿងវាយគ្នានោះទេព្រោះលើកមុននៅពេលដែល Sakura ជាមួយនឹង Rider មកទិញត្រីកន្លែងរបស់គេពួកនាងបាននិយាយថាទូប្រុសធ្វើម្ហូបពិតជាឆ្ងាញ់ដូច្នោះថ្ងៃនេះចង់ភ្លក់ទឹកដៃសាក់មើលហ្នឹងឯងពេលនោះបង Tiger ក៏បានត្រឡប់មកវិញនៅពេលដែលជួបគ្នាគាត់ជាមួយ Lancer ពិតជាសប្បាយចិត្តហាក់បីជាស្និទ្ធគ្នាខ្លាំងណាស់ក៏លេចមកខាងផ្ទះបាយវិញក្រោយពេល
ពេលដែលត្រីឆ្អិននឹងថែមពីលើជីវ៉ាន់ស៊ុយបន្តិចគ្រាន់តែប៉ុណ្ណឹងម្ហូបក៏បានធ្វើឲ្យរួចរាល់ក្រោយពេលដែលភ្លក់អាម៉ាត់ Lancer ក៏បានសរសើរថារសជាតិរបស់ត្រីពិតជាឆ្ងាញ់ Zero ក៏បានរីកមែនគេញ៉ាំជាមួយទឹកជ្រលក់ដែលបានធ្វើពី wasabi លាយជាមួយនឹង mayonnaise ក្រោយពេលដែលធ្វើតាមគេក៏បានទទួលស្គាល់ថារសជាតិរបស់វាពិតជាឆ្ងាញ់ជាងមុនមែននៅទីនេះហូបបាយជាមួយអ្នកទាំងអស់គ្នាធ្វើឲ្យ Lancer មានអារម្មណ៍ថាពិតជាកក់ក្ដៅការពិតក្នុងនាមគេជា server មិនចាំបាច់ហូបក៏អាចរស់បានដែរប៉ុន្តែគេចូលចិត្តញ៉ាំរបស់ណាដែលឆ្ងាញ់ដូច្នោះ Lancer ក៏បាននិយាយថាលើកក្រោយគេពិតជាចង់មកញ៉ាំទៀតហើយទូប្រុសក៏មិនបដិសេធដែរបន្ទាប់ពីជួយ Zero លាងចានហើយគេក៏បានយកស្រាបៀរជីមកដើម្បីផឹកជាមួយបង Tiger ឡើងដល់ព្រឹកភាគទី3ថ្ងៃនេះជាថ្ងៃបុណ្យមួយយ៉ាងសំខាន់ឲ្យក្មេងៗនៅប្រទេសជប៉ុនដូច្នោះបង Tiger ក៏បាននាំអ៊ីលីយ៉ាទៅស្លៀកឈុត kimono ដែលទូប្រុសជាមួយអ្នកទាំងអស់គ្នាដែលនៅផ្ទះនឹងធ្វើម្ហូបឲ្យតុបតែងឲ្យស្អាតថ្ងៃនេះទូប្រុសចូលផ្ទះបាយធ្វើម្ហូបមួយយ៉ាងពិសេសដើម្បីរៀបចំឲ្យអ៊ីលីយ៉ាជាដំបូងគេបានទៅលាងអង្ករដាក់ចូលកញ្ឆេងដើម្បីវាស្ងួតអស់ទឹកបន្ទាប់មកទៅកាត់ការ៉ុតមើមឈូកត្រពាំងជាមួយនឹងផ្សិត shiitake មើមឈូកក្រៅពេលដែលកាត់ចេញមកហើយកុំភ្លេចយកទៅត្រាំទឹកបន្តិចផងបន្ទាប់មកនឹងយករបស់ដែលយើងបានកាត់ទាំងអស់នឹងទៅដាំជាមួយនឹងបាយហើយយើងនឹងដាក់ទឹកស៊ីអ៊ីវមីរៀន sake ជាមួយ dashi ចូលទៅក្នុងនឹងបន្ទាប់មកនឹងទៅចៀនថែមពងមាន់បន្ទាប់មកយកសណ្តែកបារាំងការ៉ុតជាមួយមើមឈូកដែលនៅសល់យកទៅស្ងោរទឹកក្តៅបន្តិចដាក់តែបន្តិចបានណាក្រៅពេលដែលវាច្រៀងឆ្អិនហើយយើងដួសចេញមកដាក់ចូលចានទឹកកកដើម្បីឲ្យវានៅស្រួយល្អឆ្នាំងទឹកក្តៅនៅសល់នឹងយើងថែមសាកេចូលបន្តិចហើយយកទៅស្ងោរផ្គាបន្ទាប់ពីផ្គាឆ្អិនដួសចេញមកហើយដាក់ចូលក្នុងទឹកខ្មេះក្រៅពេលដែលបាយឆ្អិនហើយយើងនឹងយកទឹកខ្មេះនោះដើម្បីទៅច្របល់ជាមួយបាយប៉ុន្តែកុំដាក់ផ្គាចូលណាយើងក៏អាចប្រើផ្លិតបកដើម្បីឲ្យបាយវាឆាប់ត្រជាក់ Zero ក៏បានពឹងសាការ៉ាជាមួយ Fate ចូលផ្ទះបាយជួយធ្វើឲ្យលឿនចុងក្រោយម្ហូបក៏បានធ្វើឲ្យរួចរាល់វាមានឈ្មោះថា Chirashi Sushi បន្ទាប់ពីអ៊ីលីយ៉ាហូបហើយអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមញ៉ាំហើយពួកគេសរសើរថាស្នាដៃរបស់ទូប្រុសនៅតែល្អដូចដើមអ៊ីឡាគឺជាមនុស្ស introvert ដូច្នោះរឿងទាំងអស់នេះនាងមិនសូវទម្លាប់នោះទេប៉ុន្តែក៏អរគុណទូប្រុសដែរនៅពេលដែលរៀបចំកម្មវិធីយ៉ាងម៉ត់ចត់បែបនេះឲ្យនាងដើម្បីជាការអរគុណនាងក៏បានងើបឡើងដើម្បីឲ្យ Zeroភាគទី4ថ្ងៃនេះ Zero ត្រូវតែទៅធ្វើការថែមម៉ោងនៅហាងស្រាមួយក្រោយពេលរៀបចំរួចរាល់ Zero ជាមួយបងតកែហាងដែលមានឈ្មោះថា Neko នឹងទៅជញ្ជូនអវ៉ាន់គាត់ពិតជាអរគុណនៅពេលដែលទូប្រុសចំណាយពេលវេលាពេញមួយថ្ងៃដើម្បីតាមគាត់ជញ្ជូនអវ៉ាន់គ្រប់ទីកន្លែងហើយកន្លែងចុងក្រោយដែលពួកគេត្រូវទៅគឺវិហារ Ryudo ព្រោះតែទីនេះមានតែផ្លូវចណ្ដើរមួយឡើងប៉ុណ្ណោះដូច្នោះពួកគេទាំងពីរនាក់ត្រូវតែចូលមកដើម្បីលើកអវ៉ាន់បង Neko បានរំលឹកឲ្យទូប្រុសប្រយ័ត្នដួលស្រាប់តែគាត់ទេគឺជាអ្នកដែលទៅពុកជើងនៅពេលដែលបង Neko ជាមួយ Zero គិតថារបស់ទាំងអស់នោះប្រកាសជាធ្លាក់បែកខ្ទេចខ្ទីអស់ហើយស្រាប់តែវាបានតម្រៀបលើដីយ៉ាងស្អាតគ្រាន់តែឃើញទស្សនភាពនេះ Zero ក៏ដឹងថាមានសវែនម្នាក់បានបង្ហាញមុខនៅទីនេះដើម្បីជួយបង Neko ហើយម្នាក់នឹងគ្មាននរណាគេក្រៅពី Sasaki Kojiro នោះទេពេលនោះមានលោកបងម្នាក់ឈ្មោះថា Reiken បាននាំពួកគេទាំងពីរនាក់ចូលទៅក្នុងពេលលើអវ៉ាន់ចូលដល់ក្នុងផ្ទះបាយ Zero ចាប់អារម្មណ៍ឃើញថាព្រះតេជគុណនៅទីនេះបានបេះយកបន្លែជាច្រើននៅលើភ្នំប៉ុន្តែពួកគាត់មិនដឹងថាត្រូវធ្វើម្ហូបអ្វីនោះទេកាន់វាឡើងមើលទូប្រុសនិយាយថាប្រសិនជាយកទៅធ្វើសាំងវិចប្រកាសជាឆ្ងាញ់ណាស់ហើយ Zero ក៏បានរៀបរាប់ពីរបៀបធ្វើសាំងវិចពេលនោះឮដូច្នោះបង Neko ជាមួយនឹងព្រះតេជគុណ Reiken ក៏បានទៅផ្ទះបាយឲ្យគេធ្វើព្រោះស្ដាប់អាមួយនេះនិយាយទំនងពេកបើមិនភ្លក់ទឹកដៃរបស់វាដូចជាមិនសមគ្រាន់តែឮប៉ុណ្ណឹងទូប្រុសដឹងថាខ្លួនត្រូវតែរៀបចំម្ហូបឲ្យពួកគេភ្លក់សាកមើលហើយព្រោះតែឧបករណ៍នៅទីនេះក៏គ្រប់គ្រាន់ដូច្នោះទូប្រុសជឿជាក់ថាខ្លួនប្រកាសជាអាចធ្វើបានដំបូងយើងនឹងធ្វើការលាយប៊ឺជាមួយនឹង wasabi ជប៉ុនទុកដើម្បីបៀកទៅលើនំប៉័ងសាំងវិចបន្ទាប់មកនឹងធ្វើការលាយ mayonnaise wasabi ទឹកឃ្មុំជាមួយនឹងម្រេចពេលនោះយើងនឹងបង្កើតចេញទឹកសូសសាំងវិចដ៏ឆ្ងាញ់មួយបន្ទាប់ពីទឹកពុះដាក់អំបិលបន្តិចហើយយកបន្លែទៅស្ងោរបាន1ទៅ2នាទីយើងនឹងដួសចេញមកដាក់ចូលទឹកកកដើម្បីឲ្យវានៅស្រួយល្អបន្ទាប់មកយើងធ្វើការវាយពងមាន់3គ្រាប់ដាក់អំបិលបន្តិចហើយយកទៅចៀនឲ្យឆ្អិនបន្ទាប់មកនឹងធ្វើការចៀនសាច់ bacon នៅភ្លើងតូចៗបន្ទាប់ពី bacon ឆ្អិនហើយយើងនឹងយកกระดาษចេញមកដើម្បីច្របាច់តិចៗឲ្យវាអស់ខ្លាញ់បៀកប៊ឺដែលលាយជាមួយនឹង wasabi ឡើងនំប៉័ងរៀប bacon ដាក់ពីក្រោមហើយបន្លែបន្ទាប់មកគឺដល់ទឹកសូសចុងក្រោយគេគឺពងមាន់ចៀននៅពេលដែលធ្វើហើយអ្នកទាំងអស់គ្នាក៏ប្រញាប់កាត់ចេញមកដាក់ថង់ផ្លាស្ទិកដែលខ្ចប់អាហារនឹងពីលើហើយយកអីធ្ងន់បន្តិចមកដើម្បីសង្កត់ពួកយើងនឹងទុកចោលរយៈពេលពី5ទៅ10នាទីបន្ទាប់មកនឹងធ្វើការកាត់វាចេញជា2ហើយរៀបដាក់ចានយើងអាចបរិភោគបានហើយក្រោយពីធ្វើឲ្យលោកបងជាមួយនឹង Neko ហូបគេក៏មិនភ្លេចទុកមួយផ្នែកឲ្យ Kojiro ដែរអាប៉ាក់នេះពិតជារឹកពីខាងណាតតែ Zero ដាក់ចេញទៅអង្គុយចូលញ៉ាំហើយតសារថាម្ហូបនេះពិតជាឆ្ងាញ់ចំណែកឯបង Neko វិញចង់ថែមម្ហូបនេះចូលក្នុងម៉ឺនុយក្នុងហាងរបស់ខ្លួនប៉ុន្តែទូប្រុសគឺជាអ្នកធ្វើភាគទី5ថ្ងៃនេះព្រះតេជគុណ Reiken បានបើឲ្យបងប្រុសរបស់ខ្លួនយករបស់មួយចំនួនផ្ញើឲ្យទូប្រុសដូច្នោះនៅសាលារៀនអ៊ីសីបានទៅរក Zero ដើម្បីបកគោលឲ្យក្នុងនោះគឺទំពាំងឫស្សីមានមនុស្សជូនឲ្យព្រះតេជគុណ Reiken ច្រើនពេកដូច្នោះគាត់ចង់ទុកមួយផ្នែកឲ្យទូប្រុសធ្វើម្ហូបញ៉ាំអង្គុយក្នុងថ្នាក់រៀន Zero បានមើលទំពាំងឫស្សីទាំងអស់នោះហើយនឹកដល់ម្ហូបដែលខ្លួនចង់ធ្វើខែនេះសាការ៉ាកំពុងតែដើរផ្សារប៉ុន្តែនាងពិតជាស្ទាក់ស្ទើរមិនដឹងថាយប់នេះត្រូវតែធ្វើម្ហូបអ្វីចែកដល់ឯពេលនោះនាងបានជួបសិស្សច្បងម្នាក់ក៏បានទិញគ្រឿងផ្សំជាច្រើនដើម្បីធ្វើម្ហូបមួយឈ្មោះថា Gratin ស្ដាប់ទៅក៏
ក៏ដូចជាទំនងដូច្នោះសាកូរ៉ាក៏ចង់ធ្វើដែរយប់នោះនាងបានទិញគ្រឿងទេសមកទាំងអស់ដូច្នោះទូប្រុសនឹងជួយនាងធ្វើស្រាប់តែពេលនោះសាកូរ៉ានិយាយថាប្រសិនជាធ្វើក្រាទៀនធម្មតាវាពិតជាធន់ខ្លាំងណាស់ក្រោយពេលកិត្តគូមួយសន្ទុះស៊ីរ៉ូក៏បានយកទំពាំងដែលខ្លួនបានត្រាំតាំងពីថ្ងៃចេញមកដូច្នោះពួកគេទាំងពីរអ្នកសម្រេចចិត្តថានឹងធ្វើក្រាធីនដែលប្រើប្រាស់ទំពាំងត្បិតតែមិនធ្លាប់សាកប៉ុន្តែស៊ីរ៉ូជឿជាក់ថាវាប្រកាសជាមានរសជាតិឆ្ងាញ់ដំបូងយើងនឹងធ្វើការកាត់ទំពាំងខ្ទឹមបារាំងជាមួយនឹងទ្រង់មាន់មកល្មមហូបបន្ទាប់មកយើងនឹងធ្វើការបកសម្បកឫសរបស់ទំពាំងបារាំងបន្ទាប់មកនឹងយកទំពាំងទៅស្ងោរនៅពេលដែលឆ្អិនហើយនឹងដាក់វាចូលចានទឹកកកមួយដើម្បីរក្សាភាពស្រួយឲ្យវាបន្ទាប់មកយកម៉ាខារ៉ូនីទៅស្ងោរទឹកក្តៅក្នុងពេលរងចាំអ្នកអាចឆាទ្រង់មាន់ខ្ទឹមបារាំងជាមួយនឹងទំពាំងឃើញទ្រង់មាន់ឆ្អិនហើយយើងនឹងដាក់ម៉ាខារ៉ូនីទឹកជាមួយនឹងទឹកដោះគោចូលបន្ទាប់មកគឺដាក់បន្ថែមម្សៅគ្រឿងបន្តិចយើងនឹងដួសវាដាក់ចូលចានមួយដែលអាចដាក់ចូល microwave បានដាក់ទំពាំងបារាំងជាមួយនឹង cheese នៅពីលើក្រោយពេលរៀបចំរួចរាល់ដាក់វាចូល microwave រយៈពេល12នាទីក្នុងពេលរងចាំពួកគេអាចរៀបចំសាឡាត់ជាមួយនឹងស៊ុបដើម្បីញ៉ាំបន្ថែមគ្រាន់តែឃើញតួប្រុសលើក្រាធីនជីងមកភ្លាមបង Tiger ពិតជាសប្បាយចិត្តមិនរងចាំយូរអ្នកទាំងអស់គ្នាក៏បានបរិភោគភ្លាមសាកូរ៉ាពិតជាភ្ញាក់ផ្អើលនៅពេលដែលទំពាំងឫស្សីក៏អាចញ៉ាំយ៉ាងឆ្ងាញ់ជាមួយនឹងម្ហូបមួយនេះដូច្នោះសាកូរ៉ាក៏បានសុំទំពាំងឫស្សីពីតួប្រុសខ្លះដើម្បីយកទៅផ្ទះព្រោះបងប្រុសរបស់នាងគឺជាមនុស្សដែលញ៉ាំរើសនាងចង់ធ្វើម្ហូបនេះឲ្យគាត់ហូបសាក់មើលហើយពិតជាសំណាងមែននៅពេលដែលគាត់ហូបអស់រលីងសាកូរ៉ាបដិញ្ញាចិត្តថាត្រូវតែឧស្សាហ៍ទៅរកស៊ីរ៉ូដើម្បីរៀនសូត្រធ្វើម្ហូបបន្ថែមភាគទី6ថ្ងៃនេះនៅពេលដែលហាកៅអៅជាមួយនឹងបងស្រីព្រោះតែមេឃភ្លៀងទូប្រុសក៏បាននឹកឃើញដល់រឿងអតីតមួយស៊ីរ៉ូបានមើលឃើញរូបមន្តធ្វើមុខម្ហូបម្យ៉ាងនៅលើទូរទស្សន៍ដូច្នោះគេក៏បានកត់វិញហើយទៅផ្សារទិញជាមួយនឹងបងស្រីត្រឡប់មកផ្ទះវិញស៊ីរ៉ូក៏ចាប់ដើមធ្វើម្ហូបជាដំបូងគឺធ្វើការកាត់ខ្ទឹមបារាំងព្រោះតែនៅក្មេងគេមិនទាន់ដឹងថាត្រូវធ្វើបែបណានោះទេដូច្នោះនៅពេលដែលកាត់ខ្ទឹមបារាំងឡើងកាហាយភ្នែកហើយយំនេះឲ្យបងស្រី Tiger បានឈរខាងក្រៅដើម្បីអានរូបមន្តឲ្យគេធ្វើតាមជាដំបូងយើងនឹងប្រើប្រាស់ចំនួនខ្ទឹមបារាំងពាក់កណ្ដាលដែលបានហាន់ចេញមកយកទៅឆានៅលើខ្ទះដាក់ភ្លើងតិចៗពេលដែលខ្ទឹមបារាំងចាប់ដើមដូរពណ៌ទៅជាពណ៌ត្នោតហើយរាងថ្លាៗយើងនឹងដាក់អំបិលចូលបន្តិចនៅពេលដែលវាក្លាយជាខារ៉ាមែលហើយយើងនឹងដាក់ចូលចានដើម្បីឲ្យវាត្រជាក់យកសាច់គោដែលបានកិនដាក់ចូលចានហើយថែមអំបិលបន្តិចច្បល់ចូលគ្នាតតែពេលណាដែលវារាងស្អិតៗយើងនឹងដាក់ចូលកាតិចនំប៉័ង nutmeg ពងមាន់ជាមួយនឹងម្រេចហើយកុំភ្លេចខ្ទឹមបារាំងដែលយើងនៅសល់ដាក់ចូលទាំងអស់ដែរទៅហើយខ្ទឹមបារាំងដែលបានលីងខ្លះជាខារ៉ាមែលក៏ដាក់ចូលដូចគ្នាប្រើដៃរបស់ខ្លួនច្បល់យ៉ាងណាឲ្យវាចូលជាតិល្អបន្ទាប់មកយើងនឹងធ្វើសកម្មភាពអញ្ចឹងដើម្បីឲ្យឧស្ម័ននៅក្នុងសាច់វាចេញក្រៅឲ្យអស់បន្ទាប់ពីមានរូបរាងដែលយើងពេញចិត្តហើយនឹងគ្របกระดาษវិញហើយដាក់ចូលក្នុងទូទឹកកករយៈពេលកន្លះម៉ោងក្នុងពេលរងចាំពួកគេអាចធ្វើថែមដំឡូងកិនជាមួយនឹងស្បែកខៀវក្រោយពេលគ្រប់ម៉ោងយើងនឹងយកសាច់ចេញមកដាក់លើខ្ទះដែលមានខ្លាញ់រយៈពេល3នាទីក្នុងភ្លើងតិចៗក្រោយពេលដែលឃើញជុំវិញសាច់បានដូរទៅជាពណ៌សពួកគេនឹងធ្វើការប្រៃមុខបន្ទាប់មកពួកគេនឹងធ្វើការបិទភ្លើងយកគម្របបិទឲ្យជិតក្នុងរយៈពេលពី1ទៅ2នាទីបន្ទាប់មកនឹងបើកភ្លើងហើយចម្អិនក្នុងរយៈពេល2នាទីទៀតពួកគេនឹងប្រើប្រាស់ឈើមួយចាក់ចូលសាច់ប្រសិនជាមានទឹកដែលថ្លាថ្លាហូរចេញមកមានន័យថាសាច់មួយនោះបានឆ្អិនកន្លែងចុងក្រោយនេះយើងនឹងចម្អិនក្នុងសីតុណ្ហភាពខ្ពស់ដែលមានរយៈពេល15វិនាទីបង Tiger ពិតជាភ្ញាក់ផ្អើលនៅពេលដែលប្អូនរបស់ខ្លួនធ្វើម្ហូបជាលើកដំបូងប៉ុន្តែមើលទៅពិតជាតំណងលោកពូរបស់ពួកគេទាំងពីរនាក់ក៏បានរងមកដល់ទីនេះព្រោះតែហិតបានក្លិនម្ហូបឈ្ងុយមកពីលោកពូនិយាយថាចូលចិត្ត hamburger ដូច្នោះបានស៊ីរ៉ូរៀនធ្វើម្ហូបនេះឲ្យគាត់ជាពិសេសក្រោយពេលដែលព្រួតលោកពូជាមួយបង Tiger ពិតជាភ្ញាក់ផ្អើលព្រោះស៊ីរ៉ូធ្វើម្ហូបក៏ឆ្ងាញ់ហើយនិយាយបានថាមានទេពកោសល្យតាំងពីក្មេងហ្មងប៉ុន្តែលោកពូនៅតែមិនអាចភ្លេចបានរសជាតិ hamburger ដែលនៅប្រទេសអាល្លឺម៉ង់នោះទេលើដូច្នោះទូប្រុសសន្យាថាលើកក្រោយនឹងធ្វើចេញ hamburger មួយដែលឆ្ងាញ់ជាងអាល្លឺម៉ង់ទៅទៀតត្រឡប់មកពេលបាយច្បងវិញថ្ងៃនេះទូប្រុសក៏បានរៀបចំ hamburger ឲ្យអ្នកទាំងអស់គ្នាដែរបង Tiger ពិតជារងចាំខ្លាំងណាស់ព្រោះគាត់ដឹងថាស៊ីរ៉ូធ្វើ hamburger ពិតជាឆ្ងាញ់